ពុទ្ធភាសិតពពកមិនអាចបាំងព្រះច័ន្ទនិងព្រះអាទិត្យបានយូរអង្វែងឬរៀងរហូតយ៉ាងណាមិញការពើក្នុងលោកនេះក៏មិនអាចលាក់បាំងបានក៏យ៉ាងនោះដែរបុគ្គលមិនមែនជាអ្នកថោកទាបប្រុសជាតិឬមិនមែនជាអ្នកប្រសើរថ្លៃថ្នូរប្រុសជាតិទេជាអ្នកថោកទាបឬថ្លៃថ្នូរ ក៏ព្រោះតែអំពើកម្មគឺការប្រព្រឹត្តការមិនមានរោគជាលាភយ៉ាងប្រសើរសុភមង្គលដ៏សុខសាន្តជាទ្រព្យដ៏ប្រសើរក្រៃលែងភាពស្មោះត្រង់និងជាញាតិដ៏ប្រសើរមិនមែនអ្នកនិយាយធัวឬអានធัวដែលមានប្រយោជន៍ច្រើនយ៉ាងណានោះទេតែបើជាអ្នកប្រមាថ មិនប្រព្រឹត្តធัวនោះតើវាបានប្រយោជន៍អ្វីបើអ្នកមិនប្រព្រឹត្តតាមធัวនោះផងឆ្កែពូកែព្រោះមិនហៅថាជាសុខៈល្អទេយ៉ាងណាមិញបុគ្គលម្នាក់ៗក៏មិនទាន់ជាបុគ្គលដ៏ល្អប្រសើរដោយហេតុតែពូកែនិយាយច្រើននោះទេសំបីក្អមទឹក កងពេញទៅដោយដំណក់ទឹកដែលធ្លាក់ចុះមកយ៉ាងណាមិញពីលឬអ្នកសាងបុណ្យក៏គង់ពេញដោយបាបឬបុណ្យក៏ដូចនោះដែរក្នុងកាលណាកាលណាក៏ដោយធម្មតាពីទាំងឡាយក្នុងលោកនេះមិនដែលស្ងប់រងាប់ដោយការចងពីឡើយតាមពិតពីទាំងឡាយរមែងស្ងប់រងាប់ដោយការមិនចងពីនឹងក្តីស្រឡាញ់ នេះជាធម៌ចាស់ដែលមិនអាចប្រកែកកែប្រែបានតាំងពីបុរាណមក